មន្ទីរផែនការខេត្តពោធិ៍សាត់បានរៀបចំវេទិកាពិគ្រោះយោបល់កម្មវិធី3ឆ្នាំរំកិល 2020-2022 របស់ខេត្តពោធិ៍សាត់ក្រោមអធិបតីភាពលោកអឹងកំលៀងអភិបាលរងខេត្តតំណាងឯកឧត្តមអាទនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់និងឯកឧត្តមក្លឹមសកុតសមាជិកក្រុមប្រឹក្សាខេត្តនាព្រឹកថ្ងៃទី15ខែសីហាឆ្នាំ2019ដោយមានការអញ្ជើញចូលរួមពីលោកស្រីអភិបាលក្រុងស្រុកប្រធានអនុប្រធានមន្ទីរជវិញខេត្តអង្គការក្រៅរដ្ឋាភិបាលសរុប70នាក់នៅសាលប្រជុំសាលាខេត្តលោកឈុនប៊ុនរិទ្ធប្រធានមន្ទីរផែនការខេត្តពោធិ៍សាត់បានថ្លែងថាការបង្កើតឡើងនៅវេទិកាពិគ្រោះយោបល់កម្មវិធីវិនិយោគ3ឆ្នាំរំកិលនេះពេលនេះគឺដើម្បី1ធ្វើការបង្ហាញអំពីតម្រូវការអភិវឌ្ឍមូលដ្ឋានរបស់ខេត្តគម្រោងសកម្មភាពដែលមានការសន្យាគាំទ្រគម្រោងសកម្មភាពដែលមិនមានការសន្យាគាំទ្រនិងគម្រោងសកម្មភាពដែលកំពុងអនុវត្ត2ធ្វើការគៀងគរស្វែងរកការឧបត្ថម្ភថវិកាគាំទ្រពីអង្គការដៃគូអភិវឌ្ឍន៍ដើម្បីគាំទ្រឬគម្រោងសកម្មភាពនានារបស់ខេត្ត3ធ្វើការបង្ហាញស្តីពីការត្រៀមរៀបចំសិក្ខាសាលាសមាហរណកម្មកម្មវិធីវិនិយោគ3ឆ្នាំរំកិល 2020-2022 ឃុំសង្កាត់នៅថ្នាក់ក្រុងស្រុកស្ថិតនៅតាមបណ្ដាស្រុកក្រុងលោកអឹងកំលៀងបានថ្លែងថាកន្លងមកក្រុមប្រឹក្សាខេត្តក្រុងស្រុកបានខិតខំប្រឹងប្រែងពុះពារប្រឈមរាល់ការលំបាកនានាដែលកើតឡើងទោះបីផ្នែកបច្ចេកទេសនិងហិរញ្ញវត្ថុនៅមានកម្រិតពុំទាន់អាចឆ្លើយតបបានទៅនឹងតម្រូវការជាក់ស្ដែងរបស់ប្រជាពលរដ្ឋនៅឡើយទោះជាយ៉ាងនេះក្តីដោយសារកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលខេត្តក្រុងស្រុកនិងដោយសារមានការចូលរួមយ៉ាងសកម្មពីប្រជាពលរដ្ឋនៅមូលដ្ឋានតាមរយៈមធ្យោបាយនានាមានជាអាចវេទិកាសាធារណៈជាដើមបានធ្វើឲ្យការអភិវឌ្ឍសេដ្ឋកិច្ចសង្គមគិច្ចជាទូទៅនៅក្នុងខេត្តក៏ដូចជាទូទាំងប្រទេសមានការរីកចម្រើនគួរឲ្យកត់សម្គាល់លោកក៏សូមឲ្យមន្ត្រីអង្គភាពទាំងអស់ពិនិត្យគម្រោងធ្វើយ៉ាងណាកុំឲ្យចន់គ្នាជៀសវាងខាតប្រយោជន៍គម្រោងអភិវឌ្ឍរបស់ក្រុងស្រុកនិងពិនិត្យតួលេខនៃថវិកាបើមានការកែសម្រួលបើមានការខុសឆ្គងមួយណាមិនច្បាស់សូមមន្ត្រីអង្គភាពត្រូវកែតម្រូវមុននឹងត្រូវដាក់ឆ្លងអនុម័តរបស់ក្រមប្រសាខេត្តដើម្បីឈានទៅដោយមានការអនុម័តរបស់ក្រមប្រសាខេត្តដោយមានភាពរលូននិងមានការអភិវឌ្ឍកាន់តែប្រសើរឡើង